មន្ត្រីយោធាដែលបាញ់បោះសេរីនៅខណ្ឌ7មករាត្រូវតុលាការសម្រេចឃុំខ្លួនដាក់ពន្ធនាគារវរស្នេហ៍ត្រីផាតផាណូដែលជាមន្ត្រីយោធាបាញ់បោះសេរីចំនួន5គ្រាប់នៅវេលាទៀបភ្លឺឈានចូលថ្ងៃទី2ខែឧសភាឆ្នាំ2024នៅសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញត្រូវបានចៅក្រមស៊ើបសួរសម្រេចឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្ននេះបើតាមលោកអ៊ីរ៉ាន់អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញថ្លែងប្រាប់សារព័ត៌មាននៅរសៀលថ្ងៃទី6ខែឧសភាឆ្នាំ2024លោកអ៊ីរ៉ាន់បានថ្លែងយ៉ាងដូចនេះថាចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនមន្ត្រីយោធាឈ្មោះផាតផាណូភេទប្រុសអាយុ36ឆ្នាំបម្រើការងារនៅនាយកដ្ឋានបញ្ជូនសារក្រសួងការពារជាតិនិងមានអាសយដ្ឋានស្នាក់នៅសង្កាត់បឹងប្រឡិតខណ្ឌ7មករាដាក់ពន្ធនាគារព្រៃសរម.1ដើម្បីរងចាំការទទួលជំនុំជម្រះទោសនៅពេលក្រោយពីបទកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតនិងប្រើប្រាស់គ្រឿងញៀនសូមរំលឹកថាយោងតាមវីដេអូកាមេរ៉ាសុវត្ថិភាពដែលបែកធ្លាយបានបង្ហាញនៅថ្ងៃកើតហេតុឲ្យដឹងថាលោកវរស្នេហ៍ត្រីផាតផាណូដែលត្រូវបានបណ្ដេញចេញពីក្របខ័ណ្ឌពុំបានបាញ់ការពារខ្លួននោះទេប៉ុន្តែជាការធ្វើសកម្មភាពបាញ់បោះសេរីជាមួយគ្នានេះលោកក៏ត្រូវបានសមត្ថកិច្ចរកឃើញថាមានសារធាតុញៀននៅក្នុងខ្លួននិងប្រើប្រាស់អាវុធខុសច្បាប់ថែមទៀតលោកវរស្នេហ៍ត្រីផាតផាណូត្រូវបានលោកឧបនាយករដ្ឋមន្ត្រីទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិសម្រេចលុបឈ្មោះចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទដោយលោកមានតួនាទីជាជំនួយការនាយកដ្ឋានបញ្ជូនសារក្រសួងការពារជាតិការសម្រេចលុបឈ្មោះចេញពីក្របខ័ណ្ឌនេះធ្វើឡើងបន្ទាប់ពីមន្ត្រីយោធាសាក់4រូបនេះបានបាញ់ចំនួន5គ្រាប់នៅតាមបណ្ដោយផ្លូវ238សង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញវេលាម៉ោងប្រមាណ3ទៀបភ្លឺថ្ងៃទី2ខែឧសភាឆ្នាំ2024នឹងរកឃើញថាមានសារធាតុញៀននៅក្នុងខ្លួនព្រមទាំងប្រើប្រាស់អាវុធខុសច្បាប់ថែមទៀតបន្ទាប់ពីលុបឈ្មោះចេញពីក្របខ័ណ្ឌនៅរសៀលថ្ងៃទី4ខែឧសភានេះកម្លាំងអាវុធហត្ថរាជធានីភ្នំពេញបានបញ្ជូនខ្លួនលោកវរស្នេហ៍ត្រីផាតផាណូទៅតុលាការដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់ក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង